ង់ប្រថាប់បំពេញព្រះរាជកិច្ចនៅខេត្តសៀមរាបព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យប្រោសព្រះរាជទានឯកឧត្តមខឹមប៊ុនសុងអភិបាលនៃគណៈអភិបាលខេត្តសៀមរាបនិងលោកជំទាវឯកឧត្តមអឹងហឿនប្រធានក្រុមប្រឹក្សាខេត្តសៀមរាបនិងលោកជំទាវព្រមទាំងឯកឧត្តមលោកជំទាវលោកស្រីជាអគ្គនាយកមេបញ្ជាការស្នងការអភិបាលរងខេត្តនិងសមាជិកក្រុមប្រឹក្សាខេត្តនាយករដ្ឋបាលប្រធានមន្ទីរប្រធានក្រុមប្រឹក្សានិងអភិបាលស្រុកក្រុងក្រុមអវាទរបស់ខេត្តសៀមរាបមានចំនួនសរុប84នាក់ចូលក្រាបថ្វាយបង្គំគាល់ថ្វាយព្រះពរនៅព្រះរាជដំណាក់ខេត្តសៀមរាបវេលាព្រឹកថ្ងៃទី4ខែធ្នូឆ្នាំ2018សម្តេចជវេវាំងគង់សំអុលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងបានអញ្ជើញចូលរួមដង្ហែថ្វាយក្នុងព្រះរាជសវនកម្មដ៏វិសេសវិសាលនេះផងដែរក្នុងឱកាសដ៏ល្អប្រសើរនោះឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តសៀមរាបនិងលោកជំទាវព្រមទាំងថ្នាក់ដឹកនាំមន្ត្រីរាជការខេត្តបានថ្វាយកន្ត្រកផ្កាដ៏ស្រស់ស្អាតបង្ហាញពីមនោសញ្ចេតនាស្វាមីភក្តិប្រកបដោយការគោរពសក្ការៈដ៏ខ្ពង់ខ្ពស់និងជានិមិត្តរូបនៃការចម្រើននៃសិរីសួស្តីព្រះបរមសុខព្រះជន្មវស្សាយឺនយូរថ្វាយព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតឯកឧត្តមអភិបាលខេត្តនិងលោកជំទាវបានថ្វាយដង្វាយជាផ្លែឈើសម្ពុតហូលប្រពៃណីខ្មែរផលិតនៅខេត្តសៀមរាបនិងរបាយការណ៍សកម្មភាពរបស់ខេត្តថ្វាយព្រះអង្គផងដែរឯកឧត្តមអភិបាលខេត្តបានទូលថ្វាយសន្ទរកថាមានខ្លឹមសារជាអាថាស្ថិតក្នុងទិវាដ៏ឧត្តមឧត្តមតាងនាមក្រុមប្រឹក្សាគណៈអភិបាលខេត្តមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធថ្នាក់ដឹកនាំក្រុងស្រុកនិងប្រជារាស្ត្រទូទាំងខេត្តទូលព្រះបង្គំជាខ្ញុំទាំងអស់គ្នាពិតជាមានកិត្តិយសបំផុតដោយទទួលបាននៅព្រះរាជទានចូលក្រាបថ្វាយបង្គំគាល់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងឱកាសព្រះអង្គគង់ប្រថាប់បំពេញព្រះរាជកិច្ចនៅខេត្តសៀមរាបអង្គរដ៏បវរពេលនេះនៅក្នុងឱកាសដ៏វិសេសវិសាលនេះទូលព្រះបង្គំជាខ្ញុំសូមក្រាបបង្គំទូលថ្វាយព្រះមេត្តាជ្រាបដ៏ខ្ពង់ខ្ពស់វឌ្ឍនភាពរីចម្រើនលើគ្រប់វិស័យក្នុងខេត្តសៀមរាបគឺអាស្រ័យដោយមាតុភូមិកម្ពុជាមានសុខសន្តិភាពស្ថិតនៅក្រោមម្លប់ដ៏ត្រជាក់ត្រជុំនៃព្រះអង្គទាំងទ្វេនិងនៅលើមាគ៌ាដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាប្រជាពលរដ្ឋក្នុងខេត្តសៀមរាបកំពុងរស់នៅនិងប្រកបមុខរបរកសិកម្មសេវាកម្មសប្បកម្មនិងមុខរបរផ្សេងផ្សេងទៀតទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូននិងមានភាពកក់ក្តៅក្នុងជីវិតខិតខំបំពេញការងារឲ្យមានជីវភាពរីចម្រើនពីមួយឆ្នាំទៅមួយឆ្នាំជាពិសេសព្រះរាជវត្តមានដ៏ខ្ពង់ខ្ពស់នៃព្រះករុណាព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅលើទឹកដីខេត្តសៀមរាប
គឺជាការលើកទឹកចិត្តដល់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋក្នុងខេត្តឲ្យមានមោទនភាពនិងបន្តខិតខំបំពេញភារកិច្ចរបស់ខ្លួនឲ្យកាន់តែប្រសើរឡើងថែមទៀតស្របពេលជាមួយគ្នានេះដែរអាជ្ញាធរខេត្តបាននឹងកំពុងពង្រឹងពង្រីកវិសាលភាពនៃការបម្រើសេវាទេសចរខេត្តរបស់ខ្លួនឲ្យកាន់តែល្អប្រសើរឡើងថែមទៀតតាមរយៈការកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ស្ពានសួនច្បារសាធារណៈការផ្គត់ផ្គង់អគ្គិសនីប្រព័ន្ធទឹកស្អាតភ្លើងបំភ្លឺសាធារណៈការកែលម្អសុខភាពក្រុងឲ្យស័ក្តិសមជាទីក្រុងស្អាតរមណីយដ្ឋានស្អាតសេវាល្អនិងបដិសណ្ឋារកិច្ចល្អជាពិសេសលើកិច្ចការពារសន្តិសុខសណ្តាប់ធ្នាប់សុខភាពជូនភ្ញៀវទេសចរជាតិនិងអន្តរជាតិសម្ដៅរួមចំណែកកសាងសេដ្ឋកិច្ចសង្គមការបង្កើតការងារបង្កើនប្រាក់ចំណូលលើកកម្ពស់ជីវភាពរស់នៅនិងកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាសូមបួងសួងដល់គុណបុណ្យព្រះរតនត្រ័យព្រះវិញ្ញាណខន្ធអតីតព្រះមហាក្សត្រព្រះមហាក្សត្រីយានីខ្មែរគ្រប់ព្រះអង្គទេវតាថែរក្សាព្រះមហាស្វេតិឆ័ត្រនិងទូស្បារមីដែលរក្សាទឹកដីអង្គរដ៏ល្បីល្បាញសូមតាមប្រោះព្រំសពសាធុការពោថ្វាយព្រះករុណាព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គប្រកបដោយព្រះរាជសុខភាពល្អបរិបូរណ៍និងព្រះបញ្ញាញាណភ្លឺថ្លាព្រះជន្មាយុយឺនយូរជាងរយព្រះវស្សាដើម្បីព្រះអង្គគង់ប្រថាប់ជាម្លប់ដ៏ត្រជាក់ត្រជុំនៃប្រជារាស្ត្រខ្មែរទាំងអស់ជារៀងដរាបតទៅសូមក្រាបថ្វាយបង្គំសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតអាយុដំលោកជំទាវលោកស្រីជាថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៃខេត្តសៀមរាបទាំងអស់ជាទីស្រឡាញ់រាប់អានដ៏ជ្រាលជ្រៅថ្ងៃនេះខ្ញុំនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតមានហារតីសោមនស់រីករាយសូមស្វាគមន៍អាយដមអភិបាលខេត្តអាយដមប្រធានក្រុមប្រឹក្សាខេត្តនិងលោកជំទាវព្រមទាំងលោកស្រីជាថ្នាក់ដឹកនាំខេត្តសៀមរាបគ្រប់រូបដែលបានអញ្ជើញចូលមកក្រាបថ្វាយបង្គំគាល់ខ្ញុំនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅព្រះរាជដំណាក់ខេត្តសៀមរាបនាឱកាសនេះខ្ញុំសូមអរគុណដល់ជ្រាលជ្រៅចំពោះឯកឧត្តមអភិបាលខេត្តសៀមរាបនិងសហការីដែលបានថ្វាយនៅការស្វាគមន៍ដ៏កក់ក្តៅចំពោះព្រះរាជដំណើរដ៏ខ្ពង់ខ្ពស់របស់សម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងខេត្តសៀមរាបរយៈពេល3ថ្ងៃនេះខ្ញុំសូមអរគុណចំពោះសេចក្តីរាយការណ៍យ៉ាងក្បោះក្បាយដែលឯកឧត្តមអភិបាលខេត្តបានបញ្ជាក់អំពីការរីកចម្រើនលើគ្រប់វិស័យនិងជីវភាពសង្គមប្រកបដោយសេចក្តីសុខសន្តិសាននៅក្នុងខេត្តសៀមរាបនេះខ្ញុំសូមកោតសរសើរឯកឧត្តមលោកជំទាវលោកស្រីជាថ្នាក់ដឹកនាំមន្ត្រីរាជការខេត្តសៀមរាបទាំងអស់ដែលបានខិតខំបំពេញភារកិច្ចបម្រើប្រជាពលរដ្ឋទូទាំងខេត្តដោយស្មោះអស់ពីកម្លាំងកាយចិត្តធ្វើឲ្យខេត្តសៀមរាបមានការរីកចម្រើនជាលំដាប់ក្រោមការដឹកនាំដ៏ឆ្លៀសវៃ
និងប្រកបដោយកតបុត្រដិតរបស់សម្តេចអគ្គមហាសេនាបតីឌីកជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសង្គមជាតិយើងទាំងមូលទាំងនៅទីក្រុងក៏ដូចជានៅជនបទទទួលបានសេចក្តីសុខសន្តិភាពនិងការអភិវឌ្ឍរីកចម្រើនលូតលាស់លើគ្រប់វិស័យឆ្លៀតក្នុងឱកាសនេះខ្ញុំសូមឯកឧត្តមលោកជំទាវលោកស្រីជាថ្នាក់ដឹកនាំមន្ត្រីរាជការខេត្តសៀមរាបទាំងអស់មេត្តាខិតខំអនុវត្តនិងបំពេញការងារប្រកបដោយយុត្តិធម៌មានសីលធម៌វិជ្ជាជីវៈស្អាតស្អំបំផុតបម្រើប្រទេសជាតិនិងជាពិសេសបម្រើសេវាសាធារណៈជូនបងប្អូនប្រជាពលរដ្ឋឲ្យស្របតាមគោលនយោបាយនិងយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលកម្ពុជាយើងជាទីបញ្ចប់ខ្ញុំសូមជូនពរឯកឧត្តមលោកជំទាវលោកស្រីជាថ្នាក់ដឹកនាំមន្ត្រីរាជការខេត្តសៀមរាបទាំងអស់សូមបានប្រកបតែនឹងព្រះពុទ្ធពរគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លាតឃ្លានឡើយសូមអរគុណសូមជូនសាខាបាក់ហោសៀមរាបនៅចិត្តៃបន្តិចតួចសម្រាប់ជួយជាជំនាញដែលរងគ្រោះទឹកជំនន់ក្តីរងគ្រោះអ្វីអ្វីទាំងអស់ចាសសូមជូនលោកអាចនាំអភិបាលខេត្តតាទទួលចាសចំនួន5000ដុល្លារចាសសហរដ្ឋអាមេរិកក្នុងឱកាសដ៏វិសេសវិសាលនោះដែរសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះអង្គសពព្រះរាជហឫទ័យមានព្រះរាជសវណ្ណីប្រោសព្រះរាជទាននៅការសំណេះសំណាលបន្ថែមទៀតដោយបានកោតសរសើរដោយស្មោះស្ម័គ្រអស់ពីព្រះរាជហឫទ័យចំពោះការខិតខំរបស់ខេត្តសៀមរាបមានការរីកចម្រើនគ្រប់វិស័យប្រជារាស្ត្រទាំងអស់រស់នៅប្រកបដោយសេចក្តីសុខសុវត្ថិភាពនិងមានជីវភាពយ៉ាងល្អប្រសើរសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទានព្រះរាជអំណោយចំនួន5000ដុល្លារអាមេរិកជាព្រះរាជឧបត្ថម្ភដ៏ថ្លៃថ្លាសម្រាប់សកម្មភាពរបស់កាកបាទក្រហមកម្ពុជាខេត្តសៀមរាបក្នុងការជួយសង្គ្រោះប្រជារាស្ត្រក្រីក្រកុមារកំព្រាជួបការលំបាកនិងប្រជារាស្ត្ររងគ្រោះដោយគ្រោះធម្មជាតិបន្ទាប់មកព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានសពព្រះរាជហឫទ័យប្រោសព្រះជទានដល់មន្ត្រីរាជការដែលបានបម្រើការងារក្នុងភារកិច្ចថែរក្សាការពារព្រះរាជដំណាក់ប្រវត្តិសាស្ត្រខេត្តសៀមរាបចូលក្រាបថ្វាយបង្គំគាល់ថ្វាយព្រះពរอ
្នុងគណៈពេលនោះដែរព្រះអង្គបានសពព្រះរាជហឫទ័យប្រោសព្រះរាជទានព្រះរាជអំណោយមានសារុងនិងថវិការួមចំណាយជួយដោះស្រាយជីវភាពគ្រួសាររបស់បងប្អូនផងដែរ។